ម៉ាស៊ីនបោក Samsung ស៊េរីថ្មីតាអ្នកទាំងអស់គ្នាចង់ដឹងអត់ថានេះជា model អ្វីតោះតាមវីដេអូទាំងអស់គ្នាអ្នកទាំងអស់គ្នាពិតឆ្ងល់ហើយថាចង់ដឹងថារូបរាងវាស្អាតដល់ប៉ុណ្ណាដោយសារអ្នកទាំងអស់គ្នាបានឃើញតែជាមួយនឹងរូបភាពទេអញ្ចឹងឥឡូវ unboxing របស់ខ្ញុំទាំងអស់គ្នាម៉ាស៊ីនបោក Samsung មួយនេះក៏បានបំពាក់ជាមួយនឹងអេក្រង់ថ្មីដែលបំពាក់មកពិតជាស្រស់ស្អាតមែនទែនយើងក្រឡេកមកមើលខាងឆ្វេងនៃអេក្រង់វិញតែក្នុងនោះមានដូចជានៅប្រឡោះខាងស្ដាំនេះសម្រាប់ដាក់សាប៊ូប្រភេទទឹកខាងឆ្វេងសម្រាប់ដាក់ទឹកក្រអូបនិងចន្លោះកណ្ដាលលើពាក្យ menu សម្រាប់ដាក់ម្សៅសាប៊ូប៉ុន្តែយើងមិនអាចដាក់លើសពីគំនូរដែលគេបានកំណត់នោះឡើយសម្រាប់ម៉ាស៊ីនបោកស៊េរីថ្មីមួយនេះក៏បានបំពាក់មកនៅជាមួយនឹងទយោដើម្បីបង្ហូរទឹកចូលគម្របឡែវសាលសម្រាប់ដោះខ្ចៅនៅខាងក្រោយធុងក៏ដូចជាសភៅណែនាំរបៀបប្រើប្រាស់របស់ម៉ាស៊ីននេះផងដែរនៅក្នុងក្រៅរបស់ធុងយើងត្រូវដោះខ្ចៅចំនួន3នឹងចេញដើម្បីយើងធ្វើការដំណើរការជាមួយនឹងម៉ាស៊ីនបោករបស់យើង model ខ្លះមានខ្ចៅ3ឬ4អាស្រ័យទៅលើ model នីមួយៗដើម្បីធ្វើការដោះខ្ចៅបានយើងមានជាមួយនឹងកូនសោដែលងាយស្រួលក្នុងការដោះក៏ដូចជាមូនេះគឺគម្របឡែវដែលយើងបិទនៅពេលដែលយើងមូខ្ចៅហើយឥឡូវនេះខ្ញុំសូមធ្វើការមូយកខ្ចៅនេះចេញដោយសារតែខ្ចៅនេះគឺបានចាប់ជាប់សម្រាប់តែការដឹកជញ្ជូនមកតែប៉ុណ្ណោះនៅពេលដែលយើងដោះខ្ចៅចេញហើយយើងត្រូវបិទជាមួយនឹងគម្របឡែវវិញដើម្បីកុំឲ្យសត្វល្អិតតូចចូលទៅក្នុងចន្លោះប្រហោងនៃម៉ាស៊ីនបោករបស់យើងឥឡូវនេះខ្ញុំសូមធ្វើការណែនាំពីរបៀប set up វិញម្ដងដំបូងយើងចុចប៊ូតុងបើកបន្ទាប់មកលោកអ្នកនឹងឃើញឲ្យជ្រើសយកភាសាទី1ភាសាថៃទី2ភាសាអង់គ្លេសសូមបង្វិលជ្រើសយកភាសាអង់គ្លេសបន្ទាប់មកទៀតចុចប៊ូតុង Move គឺជាប៊ូតុង OK បន្ទាប់ពីចុចប៊ូតុង OK ហើយអ្នកនឹងឃើញឲ្យជ្រើសយកប៊ូតុង Start 3 វិនាទីដើម្បី set up ឲ្យម៉ាស៊ីនដំណើរការរលូនជាមុនសិនសូមកុំភ្លេចយកឲ្យបានចេញពីក្នុងធុងមុនពេលយើង set up នៅពេលដែលម៉ាស៊ីនបោកយើងបានបង្វិលរួចរាល់នឹងឃើញពាក្យ calibration complete មានន័យថាយើងបានជោគជ័យហើយអញ្ចឹងលោកអ្នកនឹងឃើញម៉ាស៊ីនរបស់យើងនឹងរលូនហើយនឹងបើកមកវិញនឹងឃើញពាក្យស្វាគមន៍គឺ welcome ហ្នឹងសម្រាប់កន្លែងហ្នឹងយើងអាចម្លងចោលសិនគ្រាន់តែចង់ប្រាប់យើងថាយើងត្រូវតទឹកចូលឲ្យយើងសាក់បោកហើយជាមួយនឹងបវលនៃមុខងាររបស់វាក៏ដូចជាមាន function មួយចំនួនដែលយើងយល់ដឹងមុននឹងដំណើរការបោកនៅលើក្រោយយើងឃើញមានមុខងារបោករូបសញ្ញាកម្រិតទឹកក្តៅទឹកត្រជាក់រូបសញ្ញាជំរះទឹករូបសញ្ញាកម្លាំងពុះនិងចុងក្រោយរូបសញ្ញាបន្ថែមមុខងាររបស់ម៉ាស៊ីនបោកផងដែរបន្ទាប់ពីអ្នកនរគ្នាបានឃើញការ unboxing ក៏ដូចជា set up រួចហើយសូមជួបជាមួយនឹងវីដេអូក្រោយទៀតជាមួយនឹងរបៀបប្រើប្រាស់នៃមុខងារនីមួយៗរបស់ម៉ាស៊ីនបោកមួយនេះអរគុណសូមជម្រាបលា